ភាគបាយលឿនពួកយើងគុននេះចូលអញ្ចឹង60អឹមមក60អឹមបាន 120m អញ្ចឹងបាន 120m អញ្ចឹងសមមូលនឹង 120m ស្មើនឹង 6904 ស្មើនឹង 6904 សិនចឹងយើងទាញយកចំនួននៃក្លេអេទីស្រុលរបស់យើងមកដើម្បីយើងនៅពេលយើងរកឃើញចំនួននៃក្លេអេទីស្រុលយើងអាចរកឃើញនៃក្លេអេទីអាននេះនឹងស៊ីទីស៊ីអញ្ចឹងយើងអាចដោះស្រាយចំនួនខចេញអញ្ចឹងនាំមកចំនួននៃក្លេអេទីអឹមស្មើនឹង6,90000គឺ6904ចែកនឹង120អញ្ចឹងយើងចំនួនសូននេះមួយចៅមកអញ្ចឹងនៅសល់69,000ចែកដល់12អញ្ចឹងយើងយក690ចែកដល់12យើងយក690ចែកឲ្យ12ពីអ្នកបាន5 2 10 10ចូលតែ1,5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 ,
អញ្ចឹងយើងបានដាក់បានប្រាំបីប្រាំបីប្រាំបីម្ដងប្រាំបីទីណាប្រាំបីទីមួយមួយអញ្ចឹងមានពីរលើកលើកយើងដាក់ប្រាំពីរមក14ហើយទី1ប្រាំបីអញ្ចឹងបាន16សក14សក6ចឹង6សូនអញ្ចឹងថែម0កាត់គ្នាអញ្ចឹងកាត់គ្នាយើងបានដាក់បាន5 2ដង10 0 11 5 5 5 5 6 6ចឹងបាន 57.5 ចុះនេះយើងបានយើងអាចសេបានចេះទៀតគឺស្មើនឹង60 690គុណ10ទៅគុណ2នៅលើ12ពួកអីយើងមើលអានេះវាមានសូន1អានេះវាមានសូន4តែយើងយក10នេះសំរួលនឹង10នេះអញ្ចឹងវានឹងយក01នេះសំរួលនឹង01អញ្ចឹងអញ្ចឹងវាសល់69000អញ្ចឹង69000យើងយកតែ690ចែកនឹង12អញ្ចឹងវាសល់02ទៀតគុណ10សគុណ2អញ្ចឹង690ចែកឲ្យ12ហ្នឹងគឺនាំឲ្យចំនួននៃក្រេឌីតសរុបរបស់យើងនេះគឺស្មើនឹង690ចែក12ស្មើនឹង 57.5 គុណ10សគុណ2ចឹង 57.5 វាអាចនិយាយបានថា 575 គុណ 10 សគុណ 1 ចាំនិយាយបានបែបនេះគឺ 575 គុណ 10 សគុណ 1 ក៏មកយើងលុបអាឌីសិនមកសរុប 7.5 គុណ 10 សេគុណ 2 ស្មើនឹង 575 គុណ 10 សេគុណ 1 ហើយគុណ 10 សេគុណ 2 ទៀតអញ្ចឹងយើងមើល10សេគុណ 1 10សេគុណ 2 យើងសម្រួលគ្នាមកនៅសល់10អញ្ចឹងបាន57 50អញ្ចឹងងំឲ្យចំនួននុយក្លេតទី
ស្រោមរបស់យើងហ្នឹងគឺនេះដល់អាចចំនួននៃឃ្លេទីស្រោមរបស់យើងគឺតាមដល់អមហ្នឹងស្មើនឹង5750នុយឃ្លេទីស្រោមចឹងនៅពេលនេះយើងបានរកឃើញចំនួននុយឃ្លេទីស្រោមបាយចឹងនៅពេលយើងរកឃើញចំនួននុយឃ្លេទីស្រោមយើងអាចរកចំនួននុយឃ្លេទីអាដេនីននិងស៊ីតូស៊ីនចឹងដំណងនេះយើងធ្វើប៉ុណ្ណេះសិនដំណងក្រោយយើងជួបគ្នាដើម្បីទៅរកនុយឃ្លេទីអាដេនីននិងស៊ីតូស៊ីនឬនោះគឺនុយឃ្លេទីរាល់ប្រភេទនីមួយៗចឹងដំណងនេះយើងសម្រាប់ប៉ុណ្ណេះសិន